ចាសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដាននៅព័ត៌មានក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរចាពេលនេះនាងខ្ញុំសូមជូនព័ត៌មានសិល្បៈកំសាន្តមួយដែលតាក់ទងទៅនឹងក្រុមគ្រួសាររបស់លោកព្រាបសវត្តផងដែរចាគឺរូបថតចាស់ចាស់របស់លោកព្រាបសវត្តតាំងពីរៀបការរហូតដល់មានកូនធំធំគឺរូបថតទាំងអស់នេះគឺមានបងប្អូនភ័យច្រើនគឺគាត់អត់ទាន់បានឃើញទេចាឥឡូវសូមមើលរូបនឹងទាំងអស់គ្នាចាកំពូលតារាចម្រៀងលោកព្រាបសវត្តបានចូលខ្លួនប្រឡូកក្នុងវិស័យសិល្បៈជាយូរឆ្នាំមកហើយមិនត្រឹមតែមានឈ្មោះបោះសម្លេងប៉ុន្មាននោះទេតែក្រុមគ្រួសាររបស់លោកវិញក៏ត្រូវបានមហាជនស្រឡាញ់និងក៏សរសើរផងដែរម្ចាស់ម៉ត់គូសទ្វារបេះដូងមួយរូបនេះមានកម្រងរូបថតដ៏ផ្អែមល្ហែមជាច្រើនជាមួយក្រុមគ្រួសារជាពិសេសគឺរូបថតពេលរៀបអាពាហ៍ពិពាហ៍គឺពេលហែជំនូនទទួលការស្លាសំពះក្រាបផ្ទឹមតាមប្រពៃណីជាមួយនឹងភរិយារបស់លោកគឺតាំងពីជាង20ឆ្នាំមុនមកម្ល៉េះចារហូតមកដល់សព្វថ្ងៃលោកមានកូនប្រុសយ៉ាងសង្ហា3រូបដែលមានទេពកុសលនិងសមត្ថភាពមិនចាញ់ឪពុកប៉ុន្មានទេដោយសារតែម្ចាស់ភិកហ៊ុនធំផ្នែកអចលនៈទ្រព្យព្រាបសវត្តនិងក្រុមគ្រួសារពុំដែលមានរឿងអាស្រូវអ្វីពីមុនមកធ្វើឲ្យទស្សនិកជននៅតែបន្តតាមដាននិងគាំទ្រមិនចិនណាយរហូតដល់កូនប្រុសទាំង3លោកថែមទៀតចានេះគឺជារូបថតក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍របស់លោកព្រាបសវត្តដែលរូបនេះគឺតាំងពីជាង20ឆ្នាំមុនមកម្ល៉េះចាហើយលោកព្រាបសវត្តគឺជាតារាដ៏ល្អគឺក្នុងក្រុមគ្រួសាររបស់គាត់គឺអត់ដែលមានរឿងអាស្រូវណាមួយគឺកើតឡើងទេចាគឺក្រុមគ្រួសាររបស់គាត់គឺពោពេញទៅដោយស្នាមញញឹមនិងសុភមង្គលបច្ចុប្បន្ននេះកូនប្រុសទាំង3របស់លោកក៏កំពុងតែមានការគាំទ្រយ៉ាងច្រើនពីសំណាក់យុវវ័យរបស់យើងផងដែរចាគឺកូនទាំង3របស់គាត់ក៏មានសមត្ថភាពមិនចាញ់ឪពុកប៉ុន្មានទេចាលោកព្រាបសវត្តយើងមើលនៅក្នុងរូបថតនេះដែរគឺជាមួយនឹងកូនកូនរបស់គាត់គឺយើងមើលទៅដូចជាមិនមែនឪពុកនឹងកូនចឹងចាគឺដូចជាបងប្រុសដូចជាពុះមួយនឹងគ្នាអញ្ចឹងណាចាគឺគាត់នៅតែក្មេងនៅតែសង្ហាចា៎ហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎អរគុណច្រើន